សូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាវិលមកជួបខ្ញុំបាទជាបន្តជាមួយ Channel SokhengReader នៅក្នុងវេលាថ្មនេះ Channel SokhengReader នឹងធ្វើការដកស្រង់នូវអត្ថបទព័ត៌មានកីឡាបាល់ទាត់អន្តរជាតិមួយចំនួនដ៏គួរឲ្យចាប់អារម្មណ៍ចង់ដឹងថាខ្លឹមសារនៃព័ត៌មានទាំងនោះយ៉ាងណាខ្លះសូមអញ្ជើញទៅតាមដានទាំងស្រុងដូចតទៅកីឡាករ Man Utd ម្នាក់បញ្ចប់ចោចាមារ៉ាមផ្ទេរទៅអេស្ប៉ាញដោយបន្តកុងត្រា2ឆ្នាំទៀតខ្សែការពារ Eric Bailly បានសម្រេចបន្តកិច្ចសន្យាថ្មីជាមួយ Manchester United និងបញ្ចប់ការសង្ស័យចំពោះការត្រឡប់ទៅអេស្ប៉ាញសាជាថ្មីក្រោយចោះកុងត្រារយៈពេលវែងនៅ Old Trafford អតីតខ្សែការពាររបស់ Villarreal រូបនេះមានការផ្សារភ្ជាប់ក្នុងការត្រឡប់មកអេស្ប៉ាញការពីរដូវក្តៅកន្លងទៅបន្ទាប់ពីមានតំណែងជាកីឡាករបម្រុងបន្ទាប់ពី Harry Maguire និង Victor Lindelof នៅរដូវកាលនេះទោះមានចចាមអារ៉ាមពីការចាប់អារម្មណ៍ដោយក្លឹបជាច្រើននៅអេស្ប៉ាញពេលនេះក្លឹបបេសិកក្រហមបានប្រកាសថាកីឡាករវ័យ27ឆ្នាំរូបនេះបានបន្តកិច្ចសន្យារហូតដល់ឆ្នាំ2024កន្លងមកមានការលេចឡើងថា Villarreal មានការចាប់អារម្មណ៍ចង់បានខ្សែការពារជនជាតិកូដូវ៉ារូបនេះត្រឡប់ទៅវិញដើម្បីជំនួសពតរ៉េសដែលនឹងអាចចាក់ចេញរដូវក្តៅខាងមុខនេះប៉ុន្តែការបន្តកិច្ចសន្យាថ្មីរបស់ Bailly ជាមួយ Manchester United បានបញ្ចប់ចចាមអារ៉ាមត្រឹមនេះហើយគេនឹងបន្តរួមរស់នៅក្លឹបអង់គ្លេសមួយនេះពីរដូវកាលបន្ថែមទៀត Klopp ទទូចឲ្យ Metfone Liverpool ចូលរួមប្រជែងជាមួយ Real Madrid ដណ្ដើមយកកីឡាករតម្លៃ50លានផោនម្នាក់លោក Jurgen Klopp អ្នកចាត់ការទូទៅរបស់ Liverpool ត្រូវបានគេរាយការណ៍ថាកំពុងជំរុញឲ្យថ្នាក់លើរបស់ក្លឹបតាមប្រជែងយកខ្សែការពារ Jules Kounde របស់ក្រុម Sevilla នៅរដូវក្តៅខាងមុខជាក់ស្ដែងកីឡាករសញ្ជាតិបារាំងដែលកំពុងទទួលបានភារកិច្ចលខ្លាំងរូបនេះកំពុងស្ថិតនៅក្នុងគោលដៅរបស់ក្រុម Real Madrid ផងដែរប៉ុន្តែលោក Klopp ហាក់កំពុងទទូចឲ្យក្លឹបរបស់គាត់ចូលរួមប្រកួតប្រជែងដើម្បីយកតារាឆ្នើមរូបនេះមកកាន់ទឹកដី Premier League យ៉ាងណាមិញក្រុម Liverpool ត្រូវការចោះតលេខាលើជំរើសថ្មីជាបន្តនៅរដូវក្តៅខាងមុខនេះបន្ទាប់ពីពួកគេបានជួបនៅរដូវកាលដ៏លំបាកបំផុតមួយដោយខ្សែការពារឆ្នាំឆ្នើមរបស់ពួកគេដូចជា Virgil van Dijk, Joe Gomez និង Joe Matip សុទ្ធសឹងតែខកខានការប្រកួតជាច្រើនដោយសារបញ្ហារបួស Kounde បានបង្ហាញខ្លួននៅក្របខ័ណ្ឌ Laliga ដោយទម្រង់លេងរបស់គេកំពុងបង្ហាញថាជាជំរើសដ៏ស័ក្តិសមបំផុតមួយសម្រាប់ក្រុម Liverpool នាពេលបច្ចុប្បន្ននេះស្របពីរបាយការណ៍ពី Dinirio Goal បានបង្ហាញថាក្រុមរបស់លោក Klopp នឹងត្រូវឆ្លងកាត់ការប្រកួតប្រជែងពីសំណាក់ក្លឹប Real Madrid ផងដែរព្រោះពួកគេកំពុងស្វែងរកអ្នកចំនួនដំណែងរយៈពេលវែងសម្រាប់ Ramos ដូចគ្នាមិនតែប៉ុណ្ណោះកីឡាករវ័យ22ឆ្នាំរូបនេះអាចមានតម្លៃខ្លួនប្រហែល50លានផោននេះបើយោងតាមរបាយការណ៍ពីគេហទំព័រ The Sun ហើយវាក៏នឹងមិនមែនជារឿងចម្លែកដែរបើសិន Liverpool ហ៊ានចាយលុយក្នុងចំនួនដ៏ច្រើននេះម្ដងទៀតបន្ទាប់ពីពួកគេធ្លាប់ចុះតលេខាលើកីឡាករ Van Dijk ពីសាតំតន់ក្នុងតម្លៃបំបីកំណត់ត្រារួចមកហើយ Real Madrid ហាក់ខ្សត់ក្របបាល់ក្នុងការប្រកួតពេលកីឡាករមួយរូបនេះលេងនៅលើទីលានក្រុម Real Madrid ហាក់មិនសូវមានឱកាសក្នុងការរកក្របបាល់នោះទេនៅពេលមានវត្តមានរបស់ Isco ក្នុងការប្រកួតអ្វីដែលអាអាងនេះផ្អែកទាំងស្រុងលើស្ថិតិដែលមានជាក់ស្ដែងទោះយ៉ាងការប្រកួតរបស់ Real Madrid បានត្រឹមស្មើជាមួយ Real Betis កាលពីចុងសប្ដាហ៍កន្លងទៅនៅក្នុងទឹកដីរបស់ខ្លួនដែលការប្រកួតនេះក៏មាន Isco ចូលរួមលេងផងដែរយោងតាមទិន្នន័យដែលទទួលបានពីលោក Pedro Martin របស់វិសុខបដែលបង្ហោះនៅលើ Twitter បានបង្ហាញពីភាពខុសគ្នានៅពេលដែលមាននឹងគ្មានវត្តមានរបស់ខ្សែបម្រើជនជាតិអេស្ប៉ាញវ័យ29ឆ្នាំរូបនេះនៅលើទីលានប្រកួតឲ្យ Real Madridសម្រាប់រយៈពេល523នាទីដែលអេស្កូបានចំណាយលើទីលានក្នុងជម្រើសដំបូងនៃរដូវកាលនេះក្នុងក្របខ័ណ្ឌកំពូលអេស្ប៉ាញឡាលីហ្គាក្រុមម៉ាឌ្រីដសរកគ្រាប់បាល់សរុបបានតែ2គ្រាប់ប៉ុណ្ណោះហើយរបូតរហូតដល់6គ្រាប់រីឯ310នាទីផ្សេងទៀតដែលគេលេងក្នុងនាមជាកីឡាករបម្រុងបដិជោគក្រុមរបស់លោក Zinedine Zidane រកគ្រាប់បាល់បាន7គ្រាប់និងរបូត2គ្រាប់ដោយឡែកក្នុងការប្រកួតដែលគ្មានអ៊ីស្កូនៅលើទីលានរៀលម៉ាឌ្រីដរកគ្រាប់បាល់បាន47គ្រាប់និងរបូត16គ្រាប់ក្នុងរយៈពេល2137នាទីនៃរដូវកាល2020-2021នេះបើគិតគ្រប់ការប្រកួតពានរង្វាន់រដូវកាលនេះ Isco បានបង្ហាញខ្លួន26ប្រកួតបើគិតជានាទីបាន1012នាទីដោយអាស៊ីមួយគ្រាប់និងទទួលការលើងមួយប៉ុន្តែមិនទាន់រកគ្រាប់បាល់បាននៅឡើយទេគេមានបញ្ហារបួស2លើកហើយអាចលេងពេញ90នាទីចុងក្រោយក្នុងការប្រកួតទល់ Getafe ដែលបញ្ចប់ក្នុងលទ្ធផល 0-0អនាគតរបស់ខ្សែបម្រើអេស្ប៉ាញរូបនេះនៅទឹកដី Santiago Bernabeu កំពុងស្ថិតនៅក្នុងភាពមិនច្បាស់លាស់ហើយសារព័ត៌មានអេស្ប៉ាញ Marca បានរាយការណ៍ថា Isco មានការបាក់ចំហក្នុងការចាក់ចេញពី Real Madrid ប្រសិនបើមានសំណើផ្ទៃអាចទទួលយកបានដូច្នេះមានតែរងចាំមើលការដោះដូរនៅរដូវក្តៅខាងមុខមកដល់ថាតើកីឡាករនេះនឹងបន្តលេងនៅ Real Madrid រហូតដល់ចប់កុងត្រានៅខែមិថុនាឆ្នាំ2022ឬចាក់ចេញពេលចប់រដូវកាលនេះ
ឃើញលេងមិនធ្លាក់ដៃ PSG បន្តកិច្ចសន្យាថ្មី12ខែទៀតទៅឲ្យ Navas អ្នកចាំទីឆ្នាំ Keylor Navas បានបន្តកិច្ចសន្យាថ្មីជាមួយ Paris Saint-Germain រយៈពេល1ឆ្នាំបន្ថែមទៀតដែលមានន័យថាកីឡាករជនជាតិ Costa Rica រូបនេះនឹងនៅលេងឲ្យក្លឹបបារាំងរហូតដល់ឆ្នាំ2024កីឡាករវ័យ34ឆ្នាំជាចំណែកមួយយ៉ាងសំខាន់សម្រាប់ក្រុមដែលបង្វឹកដោយលោកMauricio Pochettino នៅរដូវកាលនេះដោយទទួលបានឱកាសចូលលេង37លើកគ្រប់ពានរង្វាន់កុងត្រារបស់ Navas ជាមួយក្លឹបជើងឯកលីកអងនឹងផុតសុពលភាពនៅចុងរដូវកាល 2022-2023 ប៉ុន្តែគេបានបន្តកុងត្រាថ្មីជាមួយក្លឹបយកបារាំង12ខែថែមទៀតដែលធ្វើឲ្យគេបន្តលេងនៅទឹកដីនោះរហូតដល់ឆ្នាំ2024សររំលឹកថា Navas បានផ្លាស់មកចូលរួម PSG នៅរដូវក្តៅឆ្នាំ2019ពីក្លឹប Real Madrid ក្រោយជួយពួកគេឈ្នះ UEFA Champions League 3រដូវកាលជាប់គ្នាដោយសារពុំស្ថិតនៅក្នុងជម្រើសដៃទី1បន្ទាប់ពីការមកដល់របស់ Thibaut Courtois ខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាបាល់ទាត់អន្តរជាតិទាំងនេះត្រឹមតែប៉ុណ្ណេះជាចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីនិងភ្លាមៗមុនគេពី Channel SokhengReader សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា